ព្រះពុទ្ធសរសើរថាបើអ្នកណាធ្វើពលីទាំង5បានអ្នកនឹងបានសេចក្តីចម្រើនសេចក្តីវិនិច្ឆ័យអត់មានទេមួយអតិថិពលីចេះទទួលភ្ញៀវកូននៅផ្ទះនៅស្បែងដូចថារស់រេរាក់តាក់ក៏ណាហ្នឹងហើយស៊ីអីក៏ដោយកុំមុខកញ៉េកញើមុខមកឲ្យក្រោយមើលរកស៊ីម្ឡើងឯងទី2ញាតពលីចេះសង្គ្រោះញាតចេះជួយបងប្អូនកុំបោះបង់គ្នាចោលណាកូនណាប៉ុន្តែជួយបងប្អូនពេលខ្លះអត់ស្រួលទេណាញោមណាឲ្យឲ្យមិនសងខ្ចីឲ្យស៊ីដាច់អីធ្លាប់លឺហីញោមធ្លាប់មានទេអញ្ចឹងបានក្នុងធម៌លោកប្រាប់ថាចេះញាតរបស់យើងមួយបើខ្ចីឲ្យសងឲ្យខ្ចីទៀតចាស់មិនអីទេប៉ុន្តែបើខ្ចីឲ្យមិនសងកុំឲ្យខ្ចីឲ្យបរោយតែមានប្រមាណឲ្យវាដាច់បរោយកុំឲ្យអីញោមកុំឲ្យអីកុំឲ្យមើលមុខគ្នាលែងលែងចាំហើយតែខ្ចីលុយមិនសងបាក់ធ្វើមុខដាក់គ្នាណាអញ្ចឹងកុំ ដូចជាសត្រូវ សត្រូវហ่ะបើបើសូវកុំឲ្យខ្ចីហើយឲ្យបរោយ ហើយបើឲ្យខ្ចីឲ្យនឹងឲ្យនឹង ហ្នឹងហើយបើថាមនុស្សនឹងខ្ចីសងអាហ្នឹងឲ្យខ្ចីទៀតចាស់មិនអីទេទី3បុព្វពេតពលីដឹងគុណចំពោះចដូនចតាស្រុកទេសបុព្វការីជនបុព្វបរោះយើងធ្វើបន់ឧទ្ទិសជូនគាត់គាត់តនេះកូនបរិជាអ្នកដែលមានឧបការៈនៅលើស្រុកទេសយើងហ្នឹងយើងនឹករលឹកហើយនឹងទី4រាជពលីយើងដឹងគុណរាជការយើងបង់ពន្ធជូនរដ្ឋចឹងណាហើយនឹងទី5យើងធ្វើទេវពលីយើងធ្វើបន់ឧទ្ទិសជូនទេវតាតើនេះទាំងអស់គ្នាទាំងទេវតាយើងធ្វើបន់យើងធ្វើពលីកម្មពួកទេវតាមាន2មួយយើងជូនបន់ណាខ្ញុំថ្ងៃហ្នឹងបានធ្វើបន់ជូនបន់ទេវតាថែអាសានៅផ្ទះនៅភូមិនៅស្រុកទទួលបន់ខ្ញុំឲ្យសូមឲ្យបានសេចក្តីសុខចាស់ទី1ពលីទី2យើងដាក់នំនែកចេកអំពៅឲ្យគេទៅជាការរាប់រាប់អានដូចអ្នកចិត្តខាងអញ្ចឹងទាំងអស់គ្នាគ្រាន់តែយើងមើលឃើញយើងយើងមើលមិនឃើញគេគេមើលឃើញយើងតែប៉ុណ្ណឹងវានៅដាច់ភពពីគ្នាប៉ិនបើយើងរាប់អានគេគេក៏រាប់អានយើងវិញដែរអញ្ចឹងណាញោមណាប៉ិនតែកុំឲ្យដេកផ្សំដួលលមួលផ្សំក្រិចអង្គុយគិតតែបែបន់សុំលេខឆ្នោតមិនប្រកែទេណាថ្ងៃយើងធ្វើល្អទៅទេវតាគង់តែជួយឯអនុមោទនា។